បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងមកបង្ហាញខ្លីៗទាក់ទងនឹង Photoshop របៀបចង action ដើម្បីឲ្យរូបថតរបស់យើងនេះគឺរត់អូតូម៉ាទិកបាទមានន័យថាយើងដាក់តែមួយទៅគឺរត់អូតូម៉ាទិកតែម្ដងអញ្ចឹងឲ្យខាត់ពេលវេលាយូរអញ្ចឹងឲ្យយើងចូលទាំងអស់គ្នាអញ្ចឹងខ្ញុំបិទនេះចោលយ៉ាងទី1យើងត្រូវយករូបយើងមកសិនបាទនេះរូបអញ្ចឹងរូបនេះបើសិនបើបងប្អូនទាំងគ្នាយកមកយើងត្រូវតែទី1យើងត្រូវ edit វាឲ្យមកបាទយើងកែរូបនឹងឲ្យហើយជារៀងបែបហ្នឹងបន្តទៀតយើងមើលទៅលើទំហំបងប្អូនទាំងគ្នាយើងមើលទៅតងសាយរបស់រូបរបស់យើងហ្នឹងបាទនេះតើសាយរបស់យើងហ្នឹងទំហំប៉ុណ្ណាអញ្ចឹងយើងអាចយក3.5 ឬក៏ 4.5 ទៅបាទនេះ3.4យក3.4 4.4ដូចគ្នាដែរមកហើយຂະຫນາດរបស់វានេះជាຂະຫນາດសង់ទីម៉ែត្រណាតាមទៀតយើងអូខេប៉ុណ្ណឹងទៅមានន័យថានេះជាຂະຫນາដរបស់យើងຂະຫນាដរូបថតយើងត្រូវហើយបន្តទៀតយើងត្រូវដោះសោទៅលើរូបនឹងសិនយើងឲ្យចូល Windows យើងចូលទៅលើពាក្យlayer បាទនេះហើយយើងចុចវា2ដងមកដោះសោបាទអញ្ចឹងដល់ពេលដែលយើងដោះសោវាបានហើយអត់មានអីវែងឆ្ងាយទេយើងចូលទៅតងនឹង action តែម្ដងអញ្ចឹងយើងចូលក្នុង Windows ដូចគ្នាដែរហើយឬមួយក៏យើងអាច shortcut គឺ Alt9 ណា Alt បូកនឹង F9 បាទយើងចុចលើ action មកតទៅទៀតយើងចងអញ្ចឹងឧទាហរណ៍ថាយើងបង្កើតតាក់ទងនឹង folder ថ្មីមួយយើងបង្កើត folder ថ្មីមួយមកបាទនេះហើយយើងដាក់ឈ្មោះ folder ហ្នឹងអាចដាក់ថាបាទរូបថតអញ្ចឹងទៅឥឡូវខ្ញុំដាក់រូបថតមួយដើម្បីកុំឲ្យជាន់គ្នាអូខេតទៅយើងបង្កើតបាន folder ហ្នឹងហើយយើងចូលលើ folder ហ្នឹងដដែលហើយយើងចុចលើតាក់ទងនឹង add folder ផ្សេងៗទៀតនៅក្នុងរូបថតរបស់យើងហ្នឹងណាយើងចុច add នេះមកតទៅទៀតយើងដាក់ឈ្មោះដែរតើរូបថតរបស់យើងហ្នឹងគឺសំដៅទៅលើ 3x4 បាទអូយឡំ2 3x4 និង 4x6 អញ្ចឹងយើងដាក់ទៅប៉ុណ្ណឹងទៅបានហើយតើតើនឹងkey នេះកន្លែងពាក្យថា key នេះ function key យើងជ្រើសរើស key ណាដែលយើងចង់ដាក់ឧទាហរណ៍ថាខ្ញុំដាក់បើយើងដាក់ F12 ទៀតយើងអាចដាក់បូកមួយណាដោយសារតែ F12 ខ្ញុំបានចងមួយហើយយើងអាចដាក់ថា shift F12 អញ្ចឹងទៅនេះសិតតែយើងបូកទេបើសិនយើងអត់តន់ជាប់អីសោះវាអត់លោតshortcut ឲ្យទេអាហ្នឹងគឺ shortcut នៅពេលដែលយើងចុច F12 បូកនឹង shift ហ្នឹងទៅគឺវានឹងរត់តារាងរបស់យើងនឹងអូតូម៉ាទិកតែម្ដងមានន័យថា4x6 ហើយ 3x4 មិញអូតូម៉ាទិកឥឡូវយើងចាំខ្លួនឯងនេះ shortcut F12 បូកនឹង shift តទៅទៀតយើងគ្រាន់តែចុច record មកពេលដែលយើង record ដំណើរការប៉ុណ្ណឹងហើយយើងចាប់ផ្ដើមអានេះខ្ញុំបិទចោលទៅតទៅទៀតយើងចុច Control Alt ហើយអក្សរ C ណាចុច Control Alt ហើយអក្សរ C ដើម្បីកំណត់ទំហំផ្ទៃក្រោយហើយយើងដូរຂະຫນាតទៅជាຂະຫນាតសង់ទីម៉ែត្រតទៅទៀតដាក់នេះថា15ហើយនេះ10ណាចុចប៉ុណ្ណឹងហើយយើងអូខេមកបាទនេះគឺជាទំហំផ្ទៃកិច្ចការរបស់យើងដែលយើងត្រូវធ្វើហើយឥឡូវខ្ញុំប្រូមបន្តិចសិនបាទប៉ុណ្ណេះចុះចឹងនៅពេលដែលបន្តទៀតយើងគ្រាន់តែយករូបថតរបស់យើងមករៀបទេបាទយើងអាចតម្រៀបតាមហ្នឹងទៅតម្រៀបទៅវិញមកស្អាតខ្លួនឯង space មកល្មមបើយើងអាចមើលទៅសមទៅប៉ុណ្ណឹងទៅដើម្បីយើង copy វាបន្តទៀតបានបងប្អូនទាំងគ្នាគ្រាន់តែចុចL ឲ្យជាប់មកតែបើយើងចង់ទាញឲ្យស្មើយើងត្រូវចុច Shift បូកជាមួយ L Shift បូកជាមួយ L ហើយយើងចុច mouse ស្ដាំឲ្យជាប់ហើយ mouse ខាងឆ្វេងជាប់យើងទាញមកទាញប៉ុណ្ណឹងមកហើយយើងប្រឡែង L ទៅគឺវាជាប់ហើយបន្តទៀតយើងអាចទាញម្ដងទាំងពីរទៀតក៏បានដែរយើងអាច select វាទៅបាទ select វាទាំងពីរនឹងហើយយើងចាប់ផ្ដើមទាញវាយើងចុច Shift ហើយចុច Alt ដដែលហើយយើងទាញវាទៅដោយសារយើងមិនយើង select คลิกចុចនេះចុច key វាអត់ជាប់បាទអីយកមួយមកដូចគ្នាទៀតយើងចុច Shift ហើយចុច Alt មកហើយយើងចុចមកខាងឆ្វេងចុចយើងទាញមកបាទ space ប៉ុណ្ណេះមកបាទប៉ុណ្ណឹងរូបថតហ្នឹងអត់មាន rig room តាណាទៀតណាកាលណាយើង rig room វានឹងខុសຂະຫນាតដែរ
và nếu được tông 4 con 6 tại vìយើងចង់យក3គុណ4នឹងធ្វើម៉េចបើយើងមានຂະຫນາດវាស់ក្នុងហ្នឹងយើងអាចថយបានដោយសារតែយើង record ហើយអញ្ចឹងដើម្បីយើងកំណត់ថា3គុណ4បានយើងធ្វើដូចគ្នាសិនមកយើង copy វាទៀតមកចុច shift ហើយនឹង L ឲ្យជាប់ទាញមកក្រោមហ្នឹងមកបាទបន្តទៀតយើងចាប់ដាក់ powder រូបថត powder ថ្មីឲ្យ90ដឺក្រេយើងមើលຂະຫນាត់របស់យើងកាលណាខុស90យើងកំតុនប្រឡែងមើលអត់បាទប៉ុណ្ណេះចុះឧទាហរណ៍ថាបន្តទៀតយើងធីកវាមួយបាទបន្ទាប់ពីប៉ុណ្ណឹងហើយយើងទាញវាទៅដាក់នៅលើរូបថតនេះបាទទាញដាក់ស្មើរូបថតមកតទៅស្មើប៉ុណ្ណឹងហើយយើងចុច shift ឲ្យជាប់ចុច shift ឲ្យជាប់ដើម្បីព្រមកាលណាយើងអត់ចុចទេវានឹងធ្វើឲ្យរូបថតហ្នឹងគឺរត់ព្រីពេញហ្នឹងបាទចុចធ្វើឲ្យស្មើប៉ុណ្ណឹងមកហើយយើងប្រកាសថានេះគឺអត់លៀនណាបាទនេះអត់លៀនគ្នាអញ្ចឹងទំហំប៉ុណ្ណឹងជាទំហំ3គុណនឹង4ហើយយើងធីកវាមកតោះបន្តិចយើងទាញមកក្រោមមកបើយើងចង់យកមករៀបយើងអាចបវល់វាទៅវិញទៅបាទបវល់វាស្អាតទៅវិញទៅបើយើងចង់រៀបវាបញ្ឈរវិញណាហើយ space ទៅអាចបានច្រើនប្រហែលដឺក្រេមិនហ្នឹងបាទយើងឲ្យវាយកន្លែងនេះក៏បានដែរនេះ90ដាក់90ទៅប៉ុន្តែយើងដាក់សញ្ញាដកមកណា90យើងដាក់សញ្ញាដកមកអញ្ចឹងវាឈរបាទអញ្ចឹងដក90តោះហើយយើងធីកមកប៉ុណ្ណឹងហើយយើងទាញវា space ប៉ុណ្ណេះមកក៏បានច្រើនហើយយើង copy ដូចគ្នាដែរចុច shift មកជាមួយ L ហើយយើងទាញមកហើយលៃកាឡាមកល្មមមកយើងកាត់ស្រួលកាត់បាទដូចគ្នាទៀតចុច shift L ទៀតមកទៀតមកបើយើង space តូចជាងហ្នឹងយើងអាចបានរូបថតច្រើនអានេះវាធំនេះចុច shift L ទៀតមកចឹងយើងអាចស្រែឲ្យស្អាតមើលទៅមកសំភ្នែករបស់យើងខ្លួនឯងណាបាទហើយស្រួលកាត់ចឹងបាន4សន្លឹកយើងចង់យកអាធំដាក់5សន្លឹកក៏បានដែរយើងដាក់វាមកក្រោមមកនេះយើងលុបអានេះមួយទៅព្រោះអានេះ3គុណ4អត់សូវប្រើអីទេឥឡូវខ្ញុំលុបមួយចេញខ្ញុំ copy អានេះទាញក្រោមហ្នឹងបាទនេះទាញមកបាទទាញប៉ុណ្ណឹងហើយយើង space អានេះមកវិញណាតើ record ហ្នឹងវែងខ្លីវាអត់ជាបញ្ហាទេអានឹងស្រីលើយើងខ្លួនឯងបាទប៉ុណ្ណឹងទៅបានហើយបន្ទាប់ពីយើង record ប៉ុណ្ណឹងចប់ហើយយើងកុំភ្លេចចុចបិទវិញនេះយើងចុចបិទ record មកយើងចុចប៉ុណ្ណឹងមក stop ឲ្យ pop បាទប៉ុណ្ណឹងចប់ហើយបន្ទាប់ពីប៉ុណ្ណឹងហើយអាហ្នឹងយើងអាចខ្វែងចោលបានដែរឥឡូវយើងខ្វែងចោលឬក៏អត់ទេយើង save ទុកក៏ save ទៅឥឡូវយើងខ្វែងវាចោលហើយនេះខាងនោះប៉ុណ្ណឹងបាទនេះយើងបិទដែរបន្តមកទៀតយើងមិញយើងបានបង្កើតតទៅនឹងaction មួយហើយយើងត្រូវប្រកាសថាទី1យើងទាញរូបភាពពេលដែលយើងបើកអានឹងសាថ្មីបើករូបភាពផ្សេងមកហើយយើងត្រូវប្រកាសថាសាយរបស់យើងណាតទៅនឹង image នេះយើងមើលទៅតទៅនឹងសាយនេះទំហំរបស់យើងនេះគឺត្រូវគ្នានេះ 3.4 គុណនឹង 4.4 ហើយຂະຫນາດវាជាសង់ទីម៉ែត្រយើងត្រូវកំណត់ត្រូវប្រកាសថាទំហំរបស់យើងនេះប៉ុនគ្នាណាបាទអញ្ចឹងពេលដែលទំហំប៉ុណ្ណឹងប៉ុនគ្នាហើយយើងប្រកាសថាទំហំប៉ុនគ្នាហើយយើងចូលមើលទៅតនឹងlayer ចូលដោះ layer មួយយើងចុច F7 មកក៏បានដែរចុចដោះវាសិនហើយយើងខ្វែងវាចោលវិញទៅពេលដោះសោវាប៉ុណ្ណឹងហើយយើងគ្រាន់តែចុច shortcut key គឺ F 10 បូកជាមួយនឹង F12 ចុចប៉ុណ្ណឹងមកវារត់រូបថតអូតូម៉ាទិកនេះឃើញទេអញ្ចឹងរូបថតរបស់យើងរៀបបែបណាគឺវារត់អូតូម៉ាទិកបែបហ្នឹងតែម្ដងអញ្ចឹងយើងមើលទៅវាអាចថាទទួលយកបាននេះប៉ុណ្ណឹងបាននេះកាឡានេះគឺខ្ញុំដាក់ទេដើម្បីឲ្យយើងស្រួលមើលកាឡាដើម្បីយើងស្រួលសេរីទេណាបាទ
ចឹងមានប៉ុណ្ណឹងតើតើនឹងការចងaction បើសិនជាបងប្អូនអត់ទាន់អាច comment សួរខាងក្រោមឬក៏អាចមើលវីដេអូនឹងម្ដងហើយម្ដងទៀតទៅតើណាបាទអរគុណច្រើន